ានថោកទាបរបស់វាមួយបាត់យើងបានប្រាប់ហើយចរចាហើយថាអូនអូនចំណេញបានប៉ុណ្ណាពីបងក៏យកទៅណាអូនបានចំណូលអូនបានកម្រៃពីបងប៉ុណ្ណាអូនយកកម្រៃនឹងប៉ុណ្ណឹងទៅតែនៅក្នុងពេលដែលបងបាញ់ឲ្យអូននៅក្នុងនៃរឿងអញ្ចឹងអូនត្រូវបាញ់ឲ្យទួបាញ់ឲ្យកាមេរ៉ាភ្លាមភ្លាមដើម្បីកុំឲ្យជាពាក់គេដើម្បីប៉ះពាល់ដល់កិត្តិយសបងពីព្រោះធម្មតាទេគេដឹងថាអូនថតរឿងមួយបងតើកាលណាអូនឲ្យជាពាក់គេទៅយឺតលួយគេទៅទួក៏គេងាំងម៉ាស៊ីនពេលខ្លះគេមិនចង់ថតមកយើងដែរព្រោះគេត្រូវការចំណូលគេត្រូវការកម្រៃគេត្រូវការរស់លុយគេមករស់លុយក៏ខ្លះខ្លះខ្លះថតតាំងពីព្រឹក6 7ព្រឹករហូតដល់ម៉ោង10ដល់យប់រឿងអត់ស្រួលថតទេបងប្អូនត្រូវថាឲ្យទួថាឲ្យទួស្ដីឲ្យទួស្ដីឲ្យទួទៀតហើយអត់គាត់ជាពាក់បិទបាំងខ្ញុំចំណុចហ្នឹងណាដែលខ្ញុំខឹងបំផុតអ្នកដែលគាត់ជាពាក់ដឹងគាត់ជាពាក់ណាណាគាត់ជាពាក់លោកហងសម្បមិសាគាត់ជាពាក់គេ5 6ខែតែគាត់ក៏ហក់ខ្ញុំរហូតឃើញទេគាត់ក៏គាត់ជាពាក់កាមេរ៉ារបស់ខ្ញុំគាត់ក៏ហក់ខ្ញុំទៀតពេលគេខ្ញុំចាប់បាត់បានណាជាពាក់វាមក20 30សាសោះវាយកទៅនិយាយហើយជាពាក់គេរាប់រយហាឃើញទេបន្តមកទៀតអាការជាពាក់នឹងចាប់ដើមបែកធ្លាយហ៎មនុស្សនឹងវាចាប់ដើមបែកគេណាមនុស្សនឹងវាចាប់ដើមធ្វើឲ្យខ្ញុំលែងទុកចិត្តហើយហើយមុននឹងការជាពាក់លុយនេះគឺវាមានរឿងកុហកមួយតរហូតអូនឯងយល់ពាក្យថាមុននឹងអារឿងបែកខ្លាំងដែលធ្វើឲ្យខ្ញុំទទួលយកគាត់បានហ្នឹងគឺគាត់មានរឿងកុហកខ្ញុំមួយអាការកុហករបស់គាត់នឹងចូលមករហូតអាការកុហករបស់គាត់នឹងមិនដឹងស្អីហ៎មានមួយការកុហកគាត់នឹងចូលរហូតចូលការកុហកតិចចូលមកការកុហករហូតរហូតដល់បែកធ្លាយរឿងតែខ្ញុំទទួលយកគាត់បានតែប៉ះពាល់ដល់កិត្តិយសខ្ញុំតែខ្ញុំនិយាយជាមួយគាត់តាហើយគាត់មិនមែនកុហកយើងតែរឿងហ្នឹងទេនៅមានមួយការនិយាយពីនេះទៅនោះពីនោះទៅនេះច្រើនណាស់អញ្ចឹងខ្ញុំក៏ចាប់ដាំងាងម៉ាស៊ីនមួយគាត់បន្តមកទៀតអូនអាចដឹកបងងាងអីទៀតអត់អ្នកបងអត់គ្នាដឹងឲ្យខ្ញុំឈឺចាប់អីទៀតអត់គាត់ក៏ហក់ថាតួតម្លៃប្រពន្ធនេះតែជាក់ស្ដែងតួតម្លៃប្រពន្ធហ្នឹងបងសួរថាបើពួកអូនឯងទទួលយកបានអត់បងសួរតែមួយឯងអ្នកដែលបានខមមិនហ្នឹងអ្នកដែលបានខមមិនកាន់ជើងគេលើកជើងគេបន្តបង្អាក់ពួកខ្ញុំធ្វើឲ្យពួកខ្ញុំឈឺចាប់នេះអ្នកទាំងអស់គ្នាមានដឹងរឿងរ៉ាវផ្ទៃក្នុងនៅពីខាងក្រៅរូបភាពដែលគេចុះបញ្ចេញបកគលម្នាក់ចេញពីជីវិតរបស់គេទេបកគលនឹងតម្លៃខ្លួនដែលគាត់សុំគេដែលតម្លៃខ្លួនគេតួឯងតម្លៃគេទៀត200ដុល្លារតែមិនតែមិនដឹងគាត់ចរចាជាមួយគេបានរបៀបម៉េចគេនៅក្នុងឋានៈជាបងប្រុសឋានៈជាស្អីខ្ញុំមិនដឹងតែសំខាន់ការងារឯងនឹងឯងចរចាឲ្យគេតម្លៃខ្លួន80ស្មើនឹងចង់ស្មើនឹងទូបេកក្រោនតែតម្លាក់លុយមកឲ្យខ្ញុំថាតម្លៃទូនឹង200យល់ទេយល់ទេអារម្មណ៍អ្នកទាំងអស់គ្នាមិនឲ្យអ្នកទាំងអស់គ្នាខមមិនមើលអ្នកទាំងអស់គ្នាវិញមានអារម្មណ៍ម៉េចសបាយអនឹងទុកមនុស្សនឹងនៅឯងសបាយអនឹងទុកមីក្បត់មីបោកប្រាស់នឹងនៅអត់ទេសបាយអអត់សបាយអអេលើកតម្កើងទៀតទេនៅពេលដែលយើងអស់ហាក់គេហាក់អស់ការអត់ទ្រាំអត់ធ្មត់បែករឿងពីមួយរឿងទៅមួយរឿងតម្លៃខ្លួនលោកហងសបាយមិនស័កគាត់ទាខ្ញុំមិនដឹងថាគាត់ទាបានលើតម្លៃប្រហែលមិនដឹងទេតែការចរចាប៉ັດប្រកាសរបស់បកគលនេះទៅឲ្យគាត់គឺគេបកគលនឹងឲ្យគាត់ទៅ80ដុល្លារទេតួឯងស្មើសងតែស្មើទូបែកក្រោនគាត់ត្រូវគ្នាទៅ10រៀល20រៀលខ្ញុំប្រាប់ហ៎ដោយសារតែដល់ថ្ងៃអវសានរបស់គាត់នៅពេលដែលគាត់តម្លាក់តម្លៃតារាងតួយកមកឲ្យខ្ញុំទាំងខ្ញុំអត់ស៊ូទាំងខ្ញុំអត់ស៊ូតម្លាក់តម្លៃតារាងតួដែលខ្ញុំអត់ស៊ូគាត់មិនទាន់បានតែតកលោកហងសម្បំស័កតែខ្ញុំតែទៅមុនបាត់ហើយលោកហងសម្បំស័កប្រាប់ថាអត់ទេអូនគាត់សុំបងនៅលើតម្លៃនឹងឲ្យជួយគាត់ទៅតែនាងឯងតម្លាក់តម្លៃតួមកឯងអញតួឯង200ទៀតតែតួនោះនាងឯងសុំគេបានតម្លៃ80ហើយនាងឯងចាប់ពាក់គេ5ខែ6ខែទៀតមិនវិញឥឡូវខ្ញុំសួរបងប្អូនសហាគេលុយគេ
មសាក់លោកខ្ញុំនិយាយហាគេក៏បានតេទៅដូចគ្នាបានថាគេតេព្យាយាមកាក់ដើម្បីឲ្យបកគោតួហ្នឹងនិយាយថាតម្លៃខ្លួនគេ200ដុល្លារឥឡូវនិយាយថាហ៎ឈឺយល់ហើយយល់អត្តន័យដែលពួកខ្ញុំឈឺចាក់ប៉ុណ្ណាយល់ណាហើយក៏ត្រូវឲ្យខ្ញុំទុកសេរីមីអញ្ចឹងនៅក្នុងខ្លួនទៀតម៉ាមីក៏ហក់បោកប្រាស់ពេលមួយទៅមួយមាត់និយាយថាស្រឡាញ់ម៉ែម៉ាមីចោលបកកែសម្ដែងមីងាយមិនមែនសម្ដែងតែក្នុងរឿងតែមីងាយក្រៅរឿងខ្លាំងជាងក្នុងរឿង100ដងមីងាយសម្ដែងរឿងអត់សូវលុយទេមីងាយលេងរឿងនៅស្ទើរបាន 50% ឯងមីចាំរាយក៏ប៉ុន្តែមីចាំរាយឯងសម្ដែងក្រៅរឿងសាហាវជាងរៀបល្បិចសាហាវណាស់ដល់ថ្នាក់ធានតេទៅកាក់តួដាក់តារាងហើយក៏រាន់តើវាដឹងថាខ្ញុំដឹងប៉ុកតេទៅកាក់លោកខំសម្បំសាក់ឲ្យប្រាក់តម្លៃផ្សេងប៉ុកទាំងណែខ្ញុំតេទៅគាត់មុនមកហើយយល់ហើយងាងហ៎បាយកាគេដឹងរឿងងាមងាមធ្វើធម្មតាធ្វើភ្លើភ្លើធម្មតាសុំទោសមួយម៉ាត់គឺវាឆាប់សុំទោសយើងដែរវាធ្វើភ្លើភ្លើវាធ្វើធម្មតាវាធ្វើធម្មតាវាធ្វើបំភ្លីបំភ្លើធ្វើធម្មតាហើយយើងហៅថតថតទៅតែកំឡុងពេលហ្នឹងគេមើលអតចរិតនៃឯងហើយគេសិតតែមើលអតចរិតនៃឯងអស់ហើយគេមើលអតចរិតនៃឯងហើយក្នុងកំឡុងពេលដែរមិនទាន់មានរឿងមិនអីពេលមានរឿងមកថតធ្វើឯងពេបជ្រាយធ្វើឯងវាអញ្ចឹងតែកភ្លាមមិនងាយនៅកណ្ដាលកន្លែងថតហ្នឹងតើមិនងាយធ្វើអីឲ្យដឹងខ្លួនឯងហើយកែសន្តានអតចរិតមិនងាយចាប់ពីថ្ងៃនេះបើមិនងាយចង់សឹកទៅធ្វើការកន្លែងណាបានហើយមិនងាយប្រាប់ឲ្យហើយថាមិនងាយមិនមែនមិននិយាយតាមគេមកប្រាប់អញទេខ្ញុំក្រាប់អ្នកដែលធ្វើការជាមួយវារៀងប្រយ័ត្នមានទេគាត់ប្រាប់ឯណាមីនីសំដែងខ្លាំងជាងនៅក្នុងរឿង100ដងអូនឯងកំគិតថាសំដែងរឿងល្អអត់ល្អទេអូនសំដែងរឿងវាលេងបានតែ 50% ទេតែបើវាសំដែងនៅក្នុងជីវិតវត្តពិតវាវាបាន 1000% មិនមែន 100% ទេណាអូនសំបីតអ្នកដែលវានៅជាមួយរងឯងក៏វានិយាយដើមវាអូខេប្រាប់ខ្ញុំដែរតុំនិយាយថាមិននិយាយអត់បងអត់ដែរនិយាយទេអូនដោយសារតែមានគេដាក់បន្ទុកលើពួកបងពេកអូនឯងយល់ទេទៅជាអូនឯងទៅជាចេះហើយអ្វីដែលខ្ញុំទទួលយកអត់បានអាការចម្លើយនិងការឌឺដងផ្កើនរបស់វាវាកាន់តែខ្លាំងពេលដែលវាចេញពីយើងអត់ចេញទៅខ្ញុំខ្វល់តិចទេអ្នកឯងចេញទៅខ្ញុំជួយលុកលែងខ្ញុំយូរហើយក៏ប៉ុន្តែគេលើខមមិនមកឆ្លើយអេខ្ញុំអត់ខឹងអ្នកខមមិនទេអូននៅក្នុង TikTok គេលើខមមិនយកមកឆ្លើយម៉ែខ្ញុំដឹងគុណទៅដើរប្រាប់គេរហូតថាខ្ញុំដឹងគុណទៅដើរប្រាប់គេរហូតថាខ្ញុំមិនដែរភ្លេចគុណម៉ែទាំងពីរទេទៅដើរប្រាប់គេរហូតចូលទៅខមមិនលើកដៃសំពះគេខ្ញុំមិនដែរភ្លេចគុណគាត់ទេតែចាក់ថ្ងៃចុយតាមរាយនិយាយដើមថ្ងៃចុយរាយមីនេះសំដែង 1000% ខ្ញុំខកប្រាប់វាលើកខមមិនគេមកហ៎អើខ្ញុំមើលទៅបងឯងនៅមួយអ្នកក្រោយអ្នកក្រោយគេឲ្យតម្លៃជាងអ្នកមុនណែមនុស្សល្អគេដែរលើកខមមិនចឹងមកឆ្លើយដើម្បីបញ្ជាន់គេអត់អូនមនុស្សណាដែលដឹងគុណគេបញ្ជាន់ក្បាលគេអូនហាវាថាវាដឹងគុណយើងតែវាបញ្ជាន់ក្បាលយើងដែរប្រយោលអាហ្នឹងគេហៅថាជន់ក្បាលដែរប្រយោលអ្នកចូលទៅខមមិនគេថាគេវានៅជាមួយខ្ញុំដូចជាដូចអ្នកបំរើចុះមកវានៅក្នុងរូបភាពមួយខ្ញុំជាលក្ខណៈគ្រួសារមិនមែនជាខ្ញុំមិនឲ្យយកលុយទៅជួយវាក្នុងរៀបក្បាលវាជាអ្នកបំរើឬក៏ជាអ្នកធ្វើការជាមួយខ្ញុំទេអាយយករូបភាពនៃជីវិតដែលឯងចូលមកខ្ញុំយ៉ាងម៉េចអត់ដែលឯងក៏បត់ខ្ញុំប្រហែល100ដងកោះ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 មរាយអកោះណែអាឡើយនិយាយសំបីតអ្នកដែលគាត់ធ្លាប់កំពុងតែនៅជាមួយនេះកំប្រាប់តែគាត់មិននិយាយដើមគេទេខ្ញុំប្រាប់ថា
ើអ្នកឯងចាំពាក្យថាម្ចាស់ brand គេទុកមុខឲ្យគ្នាណាម្ចាស់ brand គេរាប់អានគ្នាណាគុំនិយាយដើមម្ចាស់ brand គេនៅនឹងមុខខ្ញុំអ្នកឯងនិយាយតាមគេយ៉ាងម៉េចអត់បើកលុយឲ្យអ្នកឯងចង់ឈប់ពីកន្លែងហ្នឹងឲ្យពិបាកបើកលុយពិបាកថាដើមដែលវានិយាយពីយើងហ្មងវានិយាយដើមគេដូចវានិយាយដើមយើងអញ្ចឹងដូចគ្នាដូចគ្នាអូនខ្ញុំមកប្រជាមិត្តឲ្យខ្ញុំចង់ឈប់ធ្វើការកន្លែងហ្នឹងឯងព្រោះកន្លែងហ្នឹងមិនឲ្យតម្លៃខ្ញុំឃើញទេដើមទេអូនយល់ដើមទេអូខ្ញុំចង់ឈប់ធ្វើការកន្លែងហ្នឹងព្រោះជាពាក់លុយកាងាររបស់ខ្ញុំឃើញទេអាណាចង់បាត់ផ្លូវមិញឯងគេអាចចង់បាត់ផ្លូវថ្ងៃគេក៏ប៉ុន្តែមីថ្ងៃណារមើលគុណទី1ទី2ផ្កើនអាផ្កើនលេខ1ធ្វើផ្លើធ្វើជាអត់ដឹងអីតួកំសត់គេបកកាយដើរតួណាតួដែលគេបកកាយដើរជាងគេគឺតួកំសត់តួផ្លើពីរហ្នឹងឲ្យវាសំដែងត្រូវគេអូនកុំដាក់វាតួប្រពន្ធដើរប្រពន្ធឲ្យត្រូវគេវាចំរាយនេះដាក់វាតួកំសត់និងតួលក្ខៈផ្លើយល់ទេតួបិភ្លីបិភ្លើអត់ដឹងខ្ចូលធ្វើឲ្យមិនដឹងអីទេអត់ដឹងអីផងអឺឲ្យ drama កំសត់ម៉ែអខ្លួនឯងនឹងចេះមួយចប់អូនឯងដាក់តួវាអញ្ចឹងត្រូវគេមានស្អីគេនឹងចាអ្នកឯងក៏ធ្លាប់និយាយដើមគេយកមកប្រាប់អញដូចគ្នាអញថាមិនបាច់និយាយដើមគេទេមិនបាច់ប្រាប់ម៉ែទេបើសិនជាខ្លួនឯងគេមិនបើកប្រាក់ខែឲ្យកូនខ្លួនឯងទៅប្រាប់គេទៅពីព្រោះគេម្ចាស់ក្រុមហ៊ុនគេធំណាស់អញ្ចឹងពេលខ្លះគេមិនមែនអត់មានលុយ3 4 5000មកបើកឲ្យខ្លួនឯងទេអញ្ចឹងខ្លួនឯងទៅនិយាយទៅចោលទៅនិយាយទៅតែខ្លួនឯងកុំយកពាក្យនឹងទៅប្រាប់មនុស្សម្នាក់ទៅមនុស្សម្នាក់វាអត់ល្អទេគាត់ឯងត្រូវទៅនិយាយចោចចាស់បើគាត់ឯងគាត់ថាកន្លែងនឹងធ្វើការកាត់កាត់ធ្វើការមិនកាត់ហើយណានឹងវានឹងវាយកវាយកដើមគេមកនិយាយប្រាប់ខ្ញុំតើវាយកដើមខ្ញុំទៅនិយាយប្រាប់គេប៉ុណ្ណាខ្ញុំសួរមួយខ្ញុំសួរសិនតែវាតាំតនៅជាមួយនឹងគេបានបន្តិចវាយកដើមដូចកំឡុងពេលហ្នឹងវាយកដើមគេមកនិយាយប្រាប់ខ្ញុំចោចតែវានៅជាមួយខ្ញុំវាយកដើមខ្ញុំទៅនិយាយប្រាប់អាណាគេខ្លះហ៎ខ្ញុំគាត់ថាច្រើនចឹងបានខ្ញុំមិនទុកមនុស្សបែបហ្នឹងទៀតទេណែខ្ញុំមិននៅចង់នៅកន្លែងហ្នឹងទៀតទេកន្លែងហ្នឹងមិនបើកប្រាក់ខែឲ្យខ្ញុំបើកប្រាក់ខែទៅពាក់លុយខ្ញុំខ្ញុំគ្មានកម្លាំងធ្វើទីផ្សារទេខ្ញុំគ្មានកម្លាំងទេម៉ែអើយទៅពាក់លុយខ្ញុំសួរម្ដងពីរដងឲ្យអត់ឃើញលុយហេមិនមែនប្រាក់ទៅខ្ញុំទេប្រាក់ខ្ញុំប្រាក់ម៉ែដាឌីឌី دبليو ប្រាក់កូនចៅខ្ញុំណែមិនមែនប្រាក់តិចគេហេខ្ញុំតែតែនិយាយថាអូនអូនឯងកុំបាច់និយាយដោយសារតែធម្មតាគេម្ចាស់ក្រុមហ៊ុនគេមិនដាក់អត់លុយទេអូនជឿបងគាត់ទៅពេលខ្លះទៅគេមិនតន់មេពេលតំណេឬក៏រឿងអីមួយទៅតែបើយើងធ្វើការឡើងគេបានក៏បានធ្វើការឡើងគេមិនបានជប់ទៅឃើញទេរឿងជាច្រើនមិនមែនរឿងតែប៉ុណ្្នឹងដែលខ្ញុំនិយាយក្នុងការឡើងទេនៅមានរឿងច្រើនទៀតចាំបងខ្ញុំចង់និយាយថាហេតុផលអីបានជាខ្ញុំមិនតែតនេះគឺខ្ញុំຕົកមុខតែខ្ញុំក៏មិនតម្រូវឲ្យអ្នកណាមកបំផ្លាញកិត្តិយសគេឈ្មោះខ្ញុំនៅក្នុងនាមដែលខ្ញុំជួយគេហើយដែរក្នុងនាមដែលខ្ញុំជួយគេអស់ពីទឹកចិត្តហេតុអីត្រូវបំផ្លាញកិត្តិយសនឹងគេឈ្មោះខ្ញុំមកតង់ទៀតចេញទៅក៏ចេញទៅតែបើចេញទៅបានសុខអូខេខ្ញុំឲ្យអ្នកឯងសុខតែបើអ្នកឯងចេញទៅអ្នកឯងពេលខ្លះចង់តែឌឺគឺឌឺដល់យើងខ្ញុំដែរហេគេខមមិនចាញ់មកអ្នកមុនមិនសូវឲ្យតម្លៃមនុស្សលើខមមិនវឹកហឹមនុស្សលើខមមិនវឹកម៉ាមីចៅអាហ្នឹងគេហៅដឹងគុណហ៎មនុស្សដឹងគុណហ៎មនុស្សចង់សុខហ៎មនុស្សដែលចង់សុខមនុស្សដែលមិនចង់ដៀមដែរមិនចង់ផ្លែផ្កាមិនចង់ទម្លាក់តម្លៃអ្នកដែលវាធ្លាប់នៅជាមួយជ្រកកោតជាមួយនឹងវាធ្វើអញ្ចឹងហ៎ហេគេខមមិនហាអ្នកក្រោយអ្នកមុនមិនសូវឲ្យតម្លៃអមនុស្សលើខមមិនឆ្លើយវឹកអេឆ្លើយអីឲ្យមេតាមីឆាទៅខ្ញុំឆ្លើយលក្ខណៈបាត់ជំនៀងអេខ្ញុំអត់ឲ្យមេតាមីឆាទៅវឹកខ្ញុំឆ្លើយលក្ខណៈជាបាត់ជំនៀងខ្ញុំគ្មានចេតនាទេអេលេខ1
គេទៅធ្វើការនៅកន្លែងមួយទៀតឲ្យល្អបំផុតតែគេមិនធ្វើមកចោលគឺគេមិនឲ្យប៉ះអ្នកចាស់ទេបើគេខមមិនគេសុកចិត្តខ្វៀងចោលគេអត់មើលទេហើយគេក៏អត់រីផ្លាយដែរឬក៏គេលុបចោលតិចក៏មានដែរដោយសារអីគឺគេដឹកឃើញថារឿងរ៉ាវនៅក្នុងប្រព័ន្ធហ្នឹងគឺគេដឹងអស់ហើយអញ្ចឹងយើងឲ្យតម្លៃឲ្យកិត្តិយសពួកគាត់ដែលពួកគាត់នៅជាមួយអញ្ចឹងអូខេឃើញខមមិនហ្នឹងហើយកុំឲ្យប៉ះពាល់អារម្មណ៍ពួកគាត់ណោះពួកគាត់ជាអ្នកដឹងគុណដែលស្រឡាញ់យើងអូខេណាតែគាត់និយាយថាស្រឡាញ់ស្រឡាញ់ស្រឡាញ់ណាលុបចោលទៅកុំឲ្យវាមានរឿងរ៉ាវកុំឲ្យអីព្រោះអីយើងដឹងគុណគាត់ក៏ថប់ជួយយើងក្បាលយើងចិត្តរៀបចូលគុកមីចោលជាប់គុកនេះហេអញ្ចឹងក្បាលមីងាយរៀបចង់ចូលគុកនេះអញ្ចឹងក្បាលគេនេះមីងាយត្រូវដឹងថាអឺកុំឲ្យប៉ះពាល់គាត់លុបខមមិននឹងចោលឬក៏កំរឹកឬខមមិននឹងមករីプライគេលើកខមមិននឹងមករីプライក្នុង TikTok វ៉ាប់យេមីចោលរាយអានឹងមិនវិញអានឹងហើយដល់ថ្ងៃមិនចង់ឌឺដងឲ្យអញតែអញស្ងាត់ស្ងាត់ស្ងាត់អញមិនមាត់អញមិនមាត់អញមិនមាត់ថ្ងៃចង់មិនចង់ឌឺដងអញថ្ងៃធ្វើសកម្មភាពទៅកើតឡើងអញមិនបន្ទោសអ្នកខមមិននេះធម្មតាអ្នកខមមិនគេមិនដឹងតែសម័យខ្លួនបកគលយើងតែដឹងសម័យខ្លួនយើងបកគលយើងតែដឹងសម័យខ្លួនយើងបកគលយើងតែយើងដឹងខ្លួនឯងហើយអញ្ចឹងយើងពេលខ្លះយើងខ្វៀងគេចោលទៅធ្វើមិនរឿងវិជ្ជានេះហើយយើងវាបែកបាក់គ្នាហើយយើងវាឈប់ទៅអ្នកទៅអូខេយើងខ្វៀងគាត់ចោលទៅព្រោះយើងដឹងគុណគាត់មែនតែឬក៏ដឹងគុណមែនតែមកសម្ដែងនៅក្នុងអាបណ្ដាញសង្គមទៅហេក្នុងសង្គមហ្នឹងឯងក៏សម្ដែងសម្បើម្លេះមានណាបរិញ្ញាបត្រឯងសម្ដែងអញសួរមួយម៉ាត់ថ្ងៃដឹងគុណពីរម៉ាត់ថ្ងៃដឹងគុណថ្ងៃដឹងគុណមកហត់ថ្ងៃដឹងគុណលូត្រាតែថ្ងៃកុហកអញថ្ងៃដឹងគុណថ្ងៃជិះពាក់លុយទួថ្ងៃដឹងគុណថ្ងៃកុហកអញពីក្រៅខ្នងអាហ្នឹងថ្ងៃដឹងគុណហ្នឹងហើយថ្ងៃដឹងគុណអាហ្នឹងហើយការដឹងគុណរបស់មីងាយមកកាន់អញអាហ្នឹងណាគេខមមិនវឹកគេមិនលុបហើយចុះគេលើកនៃផ្លៃវឹកញ៉េអាហ្នឹងគេហៅបច្ចន់ពួកអញដោយប្រយោលគេហៅមីងាយផ្កើនចម្លើយមានចម្លើយបាត់ផ្សាមីងាយផ្កើនអញមីងាយផ្ជន់អញផ្កាប់អញដោយប្រយោលមិនចាំរាយមីងាយអត់ខួរទេថ្ងៃមានកូនប្រចាំខ្លួនមីងាយអត់មានខួរទេឬក៏មីអ្នកនៅជុំវិញខ្លួនថ្ងៃមិនដាស់ស្ទេញហ៎ហើយអ្នកនៅជុំវិញខ្លួនដាស់សតិវាផងពីសេះអាអ្នកដឹងរឿងកុំចង់លើកជើងពេកនៅក្បែរវានឹងដាស់វាដាស់ថាថ្ងៃល្មមបានដឹងគុណណាគេខមមិនបច្ចន់យើងវឹកមីនោះឡើងឆ្លើយលើ TikTok ពុកអើមេតាវីឆាតទៅវឹកខ្ញុំគ្រាន់តែឆ្លើយតាខ្ញុំដឹងគុណគាត់ខ្ញុំស្រឡាញ់គាត់ខ្ញុំគោរពគាត់ខ្ញុំគ្មានចេតនាទេខ្ញុំគ្មានចេតនាទេខ្ញុំនឹងលុបចោលកុំឲ្យគាត់ថាឲ្យញោមកុំឲ្យគាត់ជេរញោមខ្លាចញោមអត់ការងារធ្វើញោមអត់មានការងារធ្វើខ្ញុំមានលុយណាសងម៉ែដាឌីដបយូថ្ងៃគ្មានលុយសងអត់ទៅមានរាយចាំរាយលុយហ្នឹងការឈឺចាប់អាការឈឺចាប់ពីធំជាងលុយណាដែលមីងាយបំផ្លាញទឹកចិត្តគេបំផ្លាញទឹកចិត្តគេឡើងអស់អាលីងនេះគឺច្រើនណាស់ណាញោមបញ្ជាក់មនុស្សដែលគេដឹងគុណពិតប្រាកដខ្ញុំក៏ធ្លាប់នៅជាមួយគេដែរលោកអនឡាញ10ឆ្នាំជាងដើមកំណើតខ្ញុំមកវិសាកដាលអ្នកនៅខាងសាកដាលដើមកំណើតអញណានៅនងអញមានបញ្ហាជាមួយនឹងគេម៉ែមើលចាក់ស្ដាយសាតៃអញមិនដែលលើកគេមកនិយាយសុំបាញ់តែមួយម៉ាត់អ្នកដែលគាត់ជួយខ្ញុំអង្គុយជេរខ្ញុំមិនអាចលើកសុំបាញ់តែមួយម៉ាត់ខ្វៀងគេចោលមីចោមរាយនេះលើកខមមិនមកឆ្លើយធ្វើជាភ្លើមិនដឹងអីបើជន់ឯងអូតូម៉ាទិក
មីងណៃកុំគិតថាអញអត់មាត់អត់មាត់អញមិនសេវថ្ងៃទុកថ្ងៃគិតខុសហើយក្នុងកំឡុងមីចោមរាយឯងនៅ1មេដាឡានមីងណៃកំពុងជិះរងថ្ងៃអាណាគេជួយធានាបងរំលោះឲ្យមីងណៃបបិនហ្នឹងឯងទុកវាដូចជាជះទៀតហ៎បបិនហ្នឹងឲ្យមិនឃើញតម្លៃវាលុយកែសម្ផស្សមករៀលហើយចេញជា4មីចោមរាយឯងចេញអត់អត់ទេត្រូវគេពួកអញមេដា DW ចេញអើហាណែឡានដែលមីងណៃកំពុងតែជិះរងថ្ងៃមេដាដាក់ឈ្មោះគេដាក់ឈ្មោះពួកគាត់ធានាឲ្យមីងណៃទៀតអាហ្នឹងឯងគេអត់ស្រឡាញ់គេអត់ឲ្យតម្លៃវាតែគេទុកវាដូចជាហ្នឹងអាហ្នឹងចឹងមែនហឺសពគ្រប់បែបយ៉ាងអេអញមិនតន់និយាយរឿងផ្ទាល់ខ្លួនអញផងដែលមីងណៃចេះដឹងចាក់រូបចាក់រូបចាក់ឆ្កឹះឆ្កៀលរឿងផ្ទាល់ខ្លួនអញមិនទៀតហាមានរឿងច្រើនទៀតមិនមែនប៉ុណ្ណឹងទេតែខ្ញុំនិយាយនៅក្នុងការក្តោបរੂមិនបាច់ចាំបាច់និយាយចំណាយទូទេអាចចំណាយទូមិននិយាយទេគាត់ថា brand លេងតាហើយអត់ចង់ឲ្យគេទៅរក brand ថ្មីទៀតមិនវាសាហាវណាស់វាទៅកន្លែងថ្មីវាហាយកន្លែងចាស់អើយអូនដូចបងតែនិយាយចឹងរាល់ថ្ងៃបងនៅតែចាំមានសម្លេងចាំតែមានសម្លេងបងកាសដាក់វាចូលគុកបងនិយាយក្នុង live ចឹងហ្មងតើបងអាចអត់និយាយទេតើបងបងស្ងាត់សិនតើបងបងស្ងាត់សិនយល់បងនិយាយហ៎តើបងបងស្ងាត់បងអត់មាត់ទេបងអត់មាត់ទេបងចាំតើមានផោះតាំងងួតថ្ងៃចូលគុកឯងក៏ប៉ុន្តែនៅកលតិស័កនេះកុំចាញ់ម៉ាមីចោលតួឯងមីចោលត្រាមម៉ាមីចោលសំផឹងអស់សាច់ពេកយូរពេកយូរទៅយូរទៅយូរទៅគេលើខមមិនយកមកឆ្លើយគេធ្វើឯងអូយបងកុំនិយាយពីគាត់អញ្ចឹងខ្ញុំដឹងគុណគាត់ណាស់ហេសកម្មភាពនៃការដឹងគុណដឹងអររូបភាពសកម្មភាពនៃការដឹងគុណសកម្មភាពនិងរូបភាពនៃការដឹងគុណអូនរឿងប្រេនបងដើរមិនដើរតាំងពីដើរមកវាមិនដើរឲ្យធ្វើឲ្យប្រេនបងដើរទេអូនអូនឯងគិតថាវាជាចំណែកដែលធ្វើឲ្យប្រេនបងដើរមែនហេបងលក់ឡែបងអូនឡែបងលក់ដើរឯងបងអត់ដៃយកបងអត់ដៃយកការរស់ស៊ីបងមកនិយាយឯងបងនិយាយតែមនុស្សឯងអូនបងប្អូនប្រេនបងលក់ដើរដើរទេតែបងលក់ដើរសល់ហ៎អានេះបងនិយាយចេះបងអត់ដើរដើរណាអបានបងលក់ដើរដើរអត់ដើរផ្ទុះទេតែលក់ដើរសល់យល់អត់អានឹងខ្លួនបងបងដឹងឯងបងម្ចាស់ប្រេនបងនិយាយពីប្រផលឯងយល់អត់តែបើសិនជាអូតោះនេះបងនិយាយដើរដើរចឹងហើយនេះបងនិយាយផ្ដាំមួយទៀតណាខ្ញុំផ្ដាំថាអ្នកឯងនៅជាមួយនឹងអ្នកថ្មីសូមមេត្តាមាត់ទុកឲ្យស្រួលណែពីព្រោះមីងឯងតាំងតនៅជាមួយនឹងគេបានមករយៈមីងចុយមរាយឯងនិយាយដើមគេប្រាប់អញច្រើនណាឡាយវយូគាត់មិនមែនវយូស៊ីនទេណាវយូបូតលុយយ៉ាណែមីចាំរាយវយូគាត់មិនមែនវយូស៊ីនណាម៉ែវយូបូតលុយគាត់មិនដែរចុះពីលើទេម៉ែអើយគាត់មិនដែរស្រួលដូចម៉ែឯងទេម៉ែឯងស្រួលឡើយម៉ែឯងលេងជាមួយខ្ញុំដូចគ្រួសារអញ្ចឹងតែគាត់ក៏នៅតែលើឯដល់មកគាត់ឡាយចង់ទៅត្រូវអង្គុយចាំគាត់អីអីចង់ទៅងំគាត់ចុះមកដើមយើងវាយកទៅប្រាប់គេវាយកដើមគេមកប្រាប់យើងឃើញទេខ្ញុំងាងបារាយយកដើមម្ចាស់ប្រេនដូចគ្នាមកនិយាយប្រាប់ខ្ញុំយ៉ារឿងអីយកដើមម្ចាស់ប្រេនឡាយគាត់មិនមែនវាយូស៊ីនទេម៉ែឡាយគាត់បូតតាគាត់មិនឡាយគាត់ចុះមកគាត់មិនតន់ចុះមកភ្លាមទេម៉ែយើងត្រូវធ្វើខ្លួនចាប់គាត់សិនគាត់មិនមែនស្រួលដូចម្ឯងទុកកូនចៅអីដូចអ្នកបងប្អូនអីទេគាត់មិនមែនទុកពួកខ្ញុំនឹងដូចគ្រួសារដូចអីទេម៉ែដល់មកគេចុះឡាយមិនឡាយគាត់ចាំគាត់ទៅងែគាត់មិនស្រួលដូចម្ឯងទេម្ឯងស្រួលណាងែថាសពគ្រប់ខ្ញុំចង់ឈប់ឯម៉ែអើយខ្ញុំបាក់អាគាត់ក៏មិនបើកលុយឲ្យខ្ញុំផងខ្ញុំចង់ទៅឈប់ឯមកបុកទីផ្សារ YMDW ហេច្រើនណាស់ណាចាច្រើនណាស់ណាដើមយកមកនិយាយប្រាប់ខ្ញុំហ
ទេយកម្ចាស់ friend ដូចគ្នាមកនិយាយដើមម្ចាស់ friend ដូចគ្នាមីណាគេមីណាគេសួរសិនអត់ធុបបីទៅស្អីហ៎ឲ្យឡានថ្ងៃកំពុងជិះនឹងជិះក្លាប់ងាប់បាត់ក្លាប់ឲ្យងាប់បាត់យ៉ាឃើញទេក្លាប់ងាប់ណាហ៊ានអើអត់ធុបបីទៅស្អីក្លាប់ឲ្យឡានថ្ងៃងាប់បាត់បើអញនិយាយខោយ៉ាអីយ៉ើយអើយគាត់នឹងឡាយប៊ូតនោះម៉ែប៊ូតច្រនច្រនណាម៉ែអើយប៊ូតណា Yes បងយល់អូនបងដឹងចឹងបានថាអ្វីដែលបងនិយាយនេះក៏វាដាក់សតិទៅដល់យើងសម្រាប់បងវាជាមេរៀនបងមួយវាជាមេរៀនបងមួយណាអូនវាជាមេរៀនបងមួយណាហើយក៏ដាក់សតិអ្នកក្រៅនេះគ្នាអ្នកក្រៅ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 តែកំពុងធ្វើការជាមួយវាដែរហើយបើគាត់ចង់និយាយជាមួយខ្ញុំឆាប់មកខ្ញុំប្រាប់បងឯងទាំងអស់មកតែមិនដានេះខ្ញុំមកវិឡាក៏បានហៅវាហៅវាមកហៅមីចោមរាយនឹងមកអង្គុយនិយាយហៅមីស្អីគេនឹងមកអង្គុយបើបងឯងចង់មកញ៉ាំបាយនៅវិឡាមកវិឡាបងឯងចង់ញ៉ាំបាយនៅបរិយរត់ទៅហៅមីចោមរាយនឹងមកនិយាយសួរថាវាបាននិយាយដូចនឹងអត់បាននិយាយដូចខ្ញុំកំពុងនិយាយអត់ហៅវាថាអត់ទេបើវាប្រកែកអត់ធុកបីតសៃស្បត់នៅព្រះអង្គដងកាឲ្យងាញ់ងប់មកពូតឲ្យតាមីងាញ់ហៀនងាញ់លេងខុសមនុស្សអញប្រាប់ថាម្ចាស់ប្រេនដូចគ្នាអញមិនអាចប៉ះពាល់ទៅលើម្ចាស់ប្រេនណាទាំងអស់អញបានប្រាប់មិញញ៉ៃតាំងពីថ្ងៃដើមចូលមកអញថារឿងម្ចាស់ប្រេនដូចគ្នាគឺកុំប៉ះពាល់គេកុំយកឆ្វេងទៅប្រាប់ស្ដាំកុំយកស្ដាំទៅប្រាប់ឆ្វេងកុំយករឿងគេមកប្រាប់ម៉ែពីសេះអារឿងស្អីស្អីស្អីលុយលុយកាយនឹងកុំនិយាយពីព្រោះវាខូចខាតកិត្តិយសគេគេមានលុយធ្វើដល់តកែគេមានលុយធ្វើដល់តកែលុយគេរាប់លានលុយគេមានរោងចក្រនៅខាងរោងចក្រប្រទេសថៃគេមានលុយដល់រាប់លានដុល្លារគេឈរចឹងនៅលើប្រទេសកម្ពុជាគេមានលុយរាប់លានគេរឿងអីមកចម្ពាក់លុយមីក្បាលមីថ្ងៃ 3-4000 ដុល្លារតែពេលខ្លះមនុស្សក៏វាមានពេលវេលាដែលគេរវល់មនុស្សក៏គេមានពេលវេលាគេណាមួយចឹងកុំយកគេមកនិយាយនិយាយប្រាប់ម៉ាដាផងនិយាយប្រាប់ខ្ញុំផងនិយាយប្រាប់មីក្លាក់ផងនិយាយប្រាប់មីខ្វាច់ផងហើយថ្ងៃមានតែក៏ត្អូនប្រាប់លោកហងសបាមិស័កទៀតឯងបងប្រុសបងឯងថ្ងៃមានតែប្រាប់លោកហងសបាមិស័កនេះជិះបងប្រុសបងឯងតែទៅមើលមីចំរាយអីនៅអាកែនៅអាកែស្នងការនៅខុំឯងតែមីចំរាយឯងអត់ឲ្យលុយគេចាប់លុយគេនោះហេហឺប្រេនខ្ញុំតាំងពីដើមខ្ញុំមិនដែរសុំគាត់ចូលទេយល់ទេប្រេនខ្ញុំតាំងពីដើមខ្ញុំមិនដែរឲ្យវាចូលទេបងព្រោះខ្ញុំមិនដែរមានអ្នកប្រម៉ូតតាំងពីអើយលេខ្ញុំនេះខ្ញុំមិនដែរមានអ្នកប្រម៉ូតទេលេខ្ញុំហ៎ខ្ញុំមិនដែរមានអ្នកប្រម៉ូតតាំងពីអើយឥឡូវអ្នកទាំងអស់គ្នាដែរឃើញខ្ញុំយកអ្នកប្រម៉ូតណាមកប្រម៉ូតអត់អ្នកទាំងអស់គ្នាដែរឃើញអត់ថាប្រម៉ូតលេខ្ញុំនេះមានដែរអ្នកណាគេយកមកប្រម៉ូតអត់តាំងពីដើមខ្ញុំសួរបងប្អូនសុំចូលតែខ្លួនឯងស្រឡាញ់ម៉ែចង់លក់អីវ៉ាន់ម៉ែអីវ៉ាន់ម៉ែថោកសួរលក់អូយអីវ៉ាន់គេថ្លៃណាស់ម៉ែអើយពិបាកលក់ណាស់លក់មិនចាញ់ទេប៊ូតឲ្យលក់អត់ចាញ់ទៀតយ៉ាអាយ៉ាអាយ៉ាមានឈុតអីទៀតអាយ៉ាមានប៉ុន្មានឈុតណាច់អត់ថោកបាញ់ទៅសៃមកអញនិយាយចាញ់អស់ឡើយប្រយ័ត្នប្រេនគេបាក់ឡើយបាក់ម៉ែអាណាគេប្រេនគេម៉ែអូយប្រេនហ្នឹងអបវ៉ាម៉ែអូយដាក់ប៊ូតឲ្យលក់មិនបាក់ទៀតថ្លៃពេកបាក់ឯងមើលថ្លៃប្រែមកឯងស្រួលលក់ណាម៉ែអើយវាថោកវាស្រួលលក់អូយភ្ញៀវនិយាយពីថាតឹងយេអូនឯងគិតថាបងទៅឈឺចាក់ជាមួយនឹងមីសារីក្បាលច្រើនមីព្រីក្បាល8ហ្នឹងមីក្បាលមីនេះមិនមែន1ក្បាល8ក្បាល10ក្បាល100មីចាំរាយនេះនោះមែនក្បាល1ទេកូនមិនមែនក្បាល1ក្បាល2ទេកូនឯងថាវាក្បាល2ខុសហើយម៉ែថ្លៃអាវ៉ាន់ហ្នឹងប៊ូតក៏លក់ដាច់ដែរខ្ញុំឈប់ប៊ូតហើយអូយលេមកឯងស្រួលម៉ែបុកតាទីផ្សារបន្តិចអាវ៉ាន់ថោកស្រួលលក់ចង់ងាប់ដាក់ទៅគេតិញអូយស្រួលណាស់ម៉ែអូយម៉ែ
មីឆែណាអ្នកនិយាយខ្ញុំដែរហើយអ្នកឯងមកប្រមូលឲ្យបានខ្ញុំពីកាលលែកផងលែកខ្ញុំស្ប៉ាញខ្ញុំមានអ្នកប្រម៉ូត2អង្កលលែកខ្ញុំស្ប៉ាញខ្ញុំអត់មានអ្នកទៅខ្ញុំឈប់យកគាត់គឺថាលែកខ្ញុំថោកធូរថ្លាគាត់ឯងសុំខ្ញុំចូលមកលក់អន្តាគាត់សុំខ្ញុំចូលមកលក់ម៉ែខ្ញុំសុំលៀបលែកមកឯងអសលែកខ្ញុំឲ្យខ្ញុំដាក់យកលុយអត់ខ្ញុំដាក់យកលុយលៀបតាក៏ឲ្យលក់ចុះយកប្រាក់កម្រៃទៅយកចំណេញទៅយកទៅសម្រាប់រស់ស៊ីទៅចាប់ឲ្យឃើញអត់តែខ្ញុំសួរថាឋានៈគាត់ជាអ្នកប្រម៉ូតខ្ញុំឲ្យលុយគាត់ខ្ញុំមិនដាក់ឲ្យលុយថៃប្រម៉ូតគាត់គាត់មិនមែនជាបុគ្គលិកខ្ញុំខ្ញុំប្រាប់ឲ្យហើយណាអញ្ចឹងមិនបាច់និយាយរឿង brand ខ្ញុំមិនបាច់ទេខ្ញុំអត់ឈឺក្បាលហាងងារទេដោយសារបកគលនោះគឺជាអ្នកសុំចូលចង់ចាញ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 ់ហើយខ្ញុំជាអ្នកប្រាប់ថាឲ្យឈប់លក់ផលិតផលរបស់ខ្ញុំទៅខ្ញុំជាអ្នកនិយាយប្រាប់ថានាងអថាប្រាប់បងស្រីខ្ញុំដៃស្ដាំរបស់ខ្ញុំថាឲ្យឈប់ឲ្យវាឈប់ប្រម៉ូតទៅឲ្យវាឈប់លក់ទៅខ្ញុំអ្នកប្រាប់មុនឬក៏អ្នកឯងឈប់មុនខ្ញុំប្រាប់មុនឬក៏អ្នកឯងឈប់មុនខ្ញុំប្រាប់ថាឲ្យបកគលនោះឈប់ចាស់បានហើយបាច់ទេទៅយើងមិនចង់ពាក់ព័ន្ធជាមួយនឹងគាត់ទេពីព្រោះគាត់ចំដាំកុហកយើងច្រើនហើយយើងឲ្យគាត់ទៅតែគាត់ទៅឲ្យគាត់ទៅបណ្ដោយទៅពីព្រោះអីគាត់កុហកយើងច្រើនហើយយើងទទួលយកគាត់លែងបានហើយមនុស្សដែលកុហកយើងច្រើនពេកទទួលយកលែងបានហើយកុហកច្រើនពេកទទួលយកបានលែងបានហើយឈប់ណាឈប់លក់ឈប់អីមិនទៅប៉ះប៉ះបានយើងទេចង់ទៅលក់ឲ្យបានដល់លក់ទៅសុបាយចិត្តនឹងធ្វើទីផ្សារណាកន្លែងណាធ្វើការធ្វើទៅណាយើងក៏ដែរនិយាយហើយកុំបាច់និយាយថាអូចាញ់ដែរសោះអូនអើយមិនមែនគាត់គាត់នៅជាមួយនឹងគេតាំងតនៅមួយគាត់និយាយដើមមកសឹកប្រាប់ខ្ញុំមកភ្លុះហីហ្នឹងអេអូនអូនដែរល្អអាហ្នឹងឯងអ្នកស្រឡាញ់កណៃស្មោះស្ម័គ្រហេខ្ញុំបច្ចាអាហើយសន្តានមនុស្សនេះណាវាសង្កត់ទៀតចេះអក្រក់ដូចខ្ញុំអញ្ចឹងសំដីទៅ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 ប្លែនតិចទៀតអូនអត់តន់លូអីសុំសិនសំដីខ្ញុំទៅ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 ហើយហើយយល់ខ្ញុំនិយាយហេក៏ប៉ុន្តែខ្ញុំអត់លាក់មីនោះផ្អែមគ្រប់កលៈទេសាផ្អែមគ្រប់កលៈទេសាតិចគ្រប់កលៈទេសាល្អគ្រប់កលៈទេសាអាពេលខ្លះត្រូវអង្គុយយំអង្គុយយំអពែកកៅល្អល្អល្អគ្រប់កាលៈទេសៈទាំងអស់ហើយមិនចេះដឹងរឿងគេទេខ្ញុំមិនចេះដឹងរឿងគេទេខ្ញុំមិនចេះរឿងគេទេខ្ញុំមិនចេះដឹងរឿងគេទេខ្ញុំមិនចេះដឹងរឿងគេទេអត់ចេះដឹងរឿងគេសោះអត់ដែរចេះដឹងរឿងគេទេខ្ញុំមិនដែរចេះរឿងគេទេម៉ែយកគេយកមកនិយាយប្រាប់ខ្ញុំយកខ្ញុំទៅនិយាយប្រាប់គេយកគេមកនិយាយប្រាប់ខ្ញុំយកខ្ញុំទៅនិយាយប្រាប់គេត្អូនត្អែឲ្យមានការអណិតទៅត្អូនពីនេះមកដាក់ពីនោះទៅត្អូនពីនោះខ្ញុំមកដាក់មកនេះដើម្បីគេអណិតដើម្បីឲ្យគេជួយប្រឹក្សាតួកំសត់ម៉ែមកជីវិតនេះកែងើបក្បាលរួចទេនេះខ្ញុំនិយាយចឹងលុយវាមិនជាកត្តាសំខាន់ទេលុយវាមិនមែនជាកត្តាសំខាន់ទេអូនលុយអាចរកបានក៏ប៉ុន្តែការដែលសម្លាក់ទឹកចិត្តគេធ្វើបាបឲ្យគេខូចកិត្តិយសខូចកេរ្តិ៍ឈ្មោះគេគឺគេយកអត់បានទេហើយដូចខ្ញុំនិយាយត្រាយត្រាយចឹងអ្វីដែលវាធ្វើឲ្យខ្ញុំទទួលយកអត់បានជាងគេត្រឹមតែយកមិញខ្ញុំទទួលយកអត់បានខ្លាំងទីមួយគេខមមិនចូលឲ្យគាត់គេថាពួកខ្ញុំប្រើគាត់ដូចជាអ្នកបំរើអានេះខ្ញុំទទួលយកអត់បានមួយទេណា
ខ្ញុំទទួលយកអត់បានពីរគឺគាត់លើក comment គេយកមក reply អាហ្នឹងគេហៅដឹងកូនបងប្អូនគេហៅថាជន់យើងដោយប្រយោលជន់យើងដោយប្រយោលជន់យើងជន់ដោយប្រយោលពាក្យថាអ្នកចាស់មិនល្អអូនបានន័យថាពួកបងធ្វើបាបគាត់គាត់នៅជាមួយនឹងយើងមិនកើតទេគាត់ចាញ់ពីយើងនឹងដោយសារអីអញ្ចឹងបានន័យថាយើងមិនមែនអ្នកបញ្ឈប់គាត់ទេយើងមិនមែនឲ្យគាត់ចាញ់ពីយើងទេគឺគាត់ទេជាអ្នកចាញ់គាត់ជាអ្នកទទួលយកយើងអត់បានមិនមែនយើងទទួលយកគាត់អត់បានទេណាបងប្អូនណាក្នុងអត្តន័យដែលគេប្រយោលនឹងគឺបែបហ្នឹងណារូបភាពបែបហ្នឹងណាតើបើសិនជាបងប្អូនជាខ្ញុំគឺទទួលយកបានអត់ដែលគេប្រយោលជេរប្រក្បាលយើងដោយប្រយោលបែបហ្នឹងបងប្អូនទទួលយកបានអត់ខ្ញុំសួរបងប្អូនសិនទទួលយកបានទេបើជាខ្ញុំបងប្អូនឲ្យគេទទួលយកបានអត់បងប្អូនទទួលយកបានអត់បងប្អូនទទួលយកបានអត់ហើយនៅក្នុងការដែលរាប់អានពាក្យថារាប់អានពាក្យថាចូលមកធ្វើការអ្នកកុំនិយាយថាបកគល A ល្បីបកគល B ល្បីគេមិនយកការល្បីមកប្រៀបធៀបទេមនុស្សដែលគេល្អគេនិយាយភាសាល្បីអូនហេមនុស្សណាល្អដែលគេសុំបីតាខ្ញុំអ្នកណារាប់ខ្ញុំបានក៏រាប់ទៅខ្ញុំជាម្ចាស់ brand មួយដែលគ្មានពេជ្រគ្មានមាសគ្មានរបស់គ្មានរបរពាក់ទេពីដើមចូលមកជីវិតខ្ញុំមិនមានអីពាក់ពីដើមចូលមកខ្ញុំដាច់ផ្ទះលុយដល់20 30 40ម៉ឺនទេពីដើមចូលមកខ្ញុំចឹងចរិតខ្ញុំចឹងអ្នកឯងទទួលយកបានខ្ញុំតាំងពីដើមមកត្រូវអត់យល់ទេ brand ខ្ញុំតាំងពីដើមតែណាមិនស្គាល់ YMW លេស្វាខ្ញុំហេរឿងបងខ្ញុំមិនដឹងមានអ្នកប្រម៉ូតមានដៃមានតែអីពីណាមកខ្ញុំខំរងទីផ្សារខ្លួនឯងខ្ញុំស្រឡាញ់អ្នកតែខ្ញុំចប់ហើយចាអត់អីទេខ្ញុំទៅប៉ុណ្ណឹងគុំលក្ខណៈនៅកន្លែងមួយតែខ្លួនឯងកំពុងនៅជាវីដេអូល្អដល់លេខបានប្រយោជន៍ពីគេវឹកចាប់ដើមគេអក្រក់អានៅជាមួយនឹងគេទាញប្រយោជន៍ពីគេបានផ្លុំទៅជាគេបានណានៅជាមួយនឹងគេទាញប្រយោជន៍ពីគេបាននៅជាមួយនឹងគេផ្លុំទៅជាគេបាននៅជាមួយនឹងគេនិយាយអីគេស្ដាប់នៅជាមួយនឹងគេមិនដល់ចាប់បានរូបភាពអ្នកឯងកុហកចេះតែល្អអើយអូយលើកកំកើងគេណាស្រាប់តែចាញ់ពីគេវឹកចាប់បានសាងរូបភាពអក្រក់ជាងពីគេទៅចាប់បាននិយាយថាគេអក្រក់ឃើញរូបភាពបែបនេះមានតែមនុស្សដែលអាត្មានិយមនឹងថោកទាបមិនវាធ្វើបងយកយល់ទេបើមនុស្សគេល្អបើគេនៅក្នុងកន្លែងនឹងអត់សុខគេឈប់និយាយគឺគេអត់និយាយហើយគឺគេអត់លើក brand ផ្សេងទៅមកនិយាយគឺគេអត់និយាយអីទាំងអស់គឺគេទៅកន្លែងណាគេសំសុខឲ្យកន្លែងនឹងគេឲ្យកន្លែងនឹងរីកចម្រើនឲ្យកន្លែងនឹងមានបានឲ្យកន្លែងនឹងមានក្តីសុខអានឹងមិនថាមនុស្សតែបើនៅកន្លែងមួយលើកតម្កើងកន្លែងមួយហ្នឹងណាលើកដល់ពេលកន្លែងហ្នឹងលែងមានប្រយោជន៍កន្លែងហ្នឹងចាប់ដាំដឹងក្លែកកន្លែងហ្នឹងចាប់ដាំជន់កតុយញាក់កតុយវាគេជន់បានញាក់ចាប់ដាំបកកាច់ណាងវឹកថាអង្គរបស់ហ្នឹងមិនកើតទេប្រេតហ្នឹងមិនផ្ទុះប្រេតហ្នឹងមិនតើដឹងលក់ធ្វើអីទៀតផងមិនដឹងជាគួរតែត្រូវនៅមួយប្រេតអញ្ចឹងធ្វើអីឧទាហរណ៍ណាភាសាអស់នេះកើតឡើងអ្នកដែលស្ដាប់មកគេដឹងបាត់ហើយអូនអូនអ្នកស្ដាប់មកគេដឹងហើយអូនមនុស្សសម័យនេះ2024នេះណាកូនណាມັນ2018 19 8ក្បាលតាមចិត្តមនុស្សសម័យនេះ2024យក9គេដឹងការពិតទាំងអស់អ្នកឯងនិយាយចេញមកខួរអ្នកឯងគិតពីអីគេដឹងទាំងអស់ហ៎មិនបាននៅជាមួយនឹងគេលើកគេមិនបានគ្រាន់តែចេញពីគេពុបតលាក់គេចុះបាននេថាអ្នកឯងជាមនុស្សបែបម៉េចអ្នកឯងជាមនុស្សបែបម៉េចអ្នកដែលគេស្ដាប់គេដឹងណាចេះវិភាគគឺគេនឹងវិភាគងាប់ហើយមិនទៅជាអញ្ចឹងហើយធ្វើការមួយគេគេល្អម៉ែសិតតែចេញពីគេពុបសំដីអ្នកឯងដូចតលាក់គេហ្មងផ្អែមតែផ្អែមតលាក់ផ្អែមតែផ្អែមជន់ក្បាលគេផ្អែមតែឌឺដងឌៀមដាមផ្អែមតែផ្អែមបាច់ឌឺដងឌៀមដាមផ្អែមមិនមែនអត់ផ្អែមទេផ្អែមតែផ្អែមឌឺដងឌៀមដាមផ្អែមតែផ្អែមឌឺដងឌៀមដាមសារនេះជូនដល់អ្នកទាំងអស់គ្នាសុខចិត្តគ្រូសាស្ត្រអើយនិយាយទៅពិបាកហ่าបងអើយអញ្ចឹងបងខ្ញុំចង់និយាយនឹងណាអាហ្នឹងគេហៅថាការឌឺដងផ្លាស់ដូចខ្ញុំនិយាយចឹងអូនសំដែងក្នុងរឿងបាន 50% ទៅ 60%សំតែងក្រៅរឿងបាន 1000%
ខ្ញុំគាត់ទៅប្រាប់សេណារីយ៉ូដែលអ្នករៀបមកគឺអ្នករៀបឆ្វេងទៅស្ដាំស្ដាំទៅឆ្វេងនិយាយដើមប្រេះនេះដាក់ទៅប្រេះនោះលើកដំកើងតម្លៃដូចជាខ្លួនឯងអស់ចាអត់ចោលក៏អត់ចោលទឹកតឡោកឆ្លោះមើលមុខខ្លួនឯងថាអញរងថ្ងៃជក់បំណុលគេវាន់កអញត្រូវតែស្មោះត្រង់ជាមួយប្រេះដែលអញកំពុងតែរស់នៅជាមួយប្រេះណាដែលគេឲ្យបាយអញស៊ីមួយចានក៏ត្រូវដឹងគុណគេអញកសោប្រេះនឹងបានអញយកប្រេះនឹងទៅកសោប្រេះនេះបានយកប្រេះនេះទៅដឹងតែទួលនីតិអញជាអ្នកធ្វើការបើនៅក្នុងនាមជាមកជាមួយខ្ញុំក្នុងនាមជាអ្នកអេរ៉ូស៊ីជាមួយខ្ញុំខំបុករ៉ូស៊ីខំបុកឡាយទៅជួយទៅអីទៅអត់ទេនិយាយដើមខ្ញុំទៅប្រាប់គេនិយាយដើមគេមកប្រាប់ខ្ញុំសពគ្រប់បែបយ៉ាងអានឹងគឺវាជារឿងអីមួយវាចាត់ទុកថាយើងជាមនុស្សល្ងង់កុំចង់ពាក់ស្នែងឲ្យខ្ញុំអត់ទេអូន baby អូនសំឡាញ់លីសាអូនកុំគិតថាបងនិយាយដោយសារបងឈឺចាប់ឬក៏ស្ដាយមនុស្សបងអត់ទេបើតែបងនិយាយនឹងដើម្បីបងអត់ចង់ឲ្យមហាជនយល់ច្រឡំកាលតែបងឡើងមកនិយាយដើមចងថ្ងៃហ្នឹងណាដោយសារអញ្ចេះអូនដូចបងនិយាយដែរអញ្ចឹងបើការដែលចាក់ចេញពីគ្នាគឺបងបានប្រកាសជាសាធារណៈរួចហើយដោយគ្មានហេតុនឹងផលបងអត់និយាយហេតុនឹងផលអីទេណាធ្វើអីធ្វើទៅអ្នកឯងរស់តាមជីវិតអ្នកឯងខ្ញុំរស់តាមខ្ញុំយល់អត់អ្នកដែលនៅជុំវិញខ្លួនខ្ញុំក៏គេតែនិយាយថាកុំខ្វល់ពីបកគលនឹងឲ្យគេទៅទៅទៅបើយើងចាប់ហើយចាប់ហើយវាជារឿងចេះមួយជុំពេកឲ្យវាទៅចោះអូខេណាក៏ប៉ុន្តែមួយរយៈចុងក្រោយរឿងរឿងដោះថ្មងបន្តិចរឿងអីដែលខ្ញុំឲ្យមីក្មេងជ្រូកប្រល័យក្បាលមិនតាន់នេះមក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 មើលងាយខ្ញុំលោក reply comment គេឲ្យមេតាវាឆាតទៅខ្ញុំមិនដឹងទេខ្ញុំសុំទោសគាត់អត់ដឹងទេបញ្ជន់គេតយុគេអូតូម៉ាទិកឲ្យបញ្ជន់គេតយុគេដាក់ប្រយោលហើយអានឹងគេហៅថាបញ្ជន់គេតយុណាអូនណាអ្នកនៅក្នុងសង្គមគេមើលមកគេគិតមិនអូមានម្ចាស់ brand មុននឹងវាមិនឲ្យតម្លៃគេចឹងតាអូនឯងឃើញអ្ហាអូមានម្ចាស់ brand មុននឹងវាគ្មានឲ្យតម្លៃគេទេចាំមិនគេចេញពីវាមាននឹងកាចឹងណាមាននឹងសម្ដីវាអាក្រក់ណាចឹងណាមីមួយនឹងមិនចេះឲ្យតម្លៃចុះគេមិនស្គាល់បងគេមិនឃើញតាមរូបភាពសម្ដែងត្រូវឯងបើហើយធម្មតាគាត់មិនឡើងគាត់មិនឡើងឡើងអា reply reply ចឹងទៀតហេអេច្បាប់ដោះស្រីលឿននេះដោះច្បាប់ដោះស្រីយឺតអាមួតអញដោះស្រីលឿនជាងនិយាយចឹងហ្មងអត់មានមកច្បាប់ណាដោះស្រីអីទេស្រីមីនេះប្រកែសំដែងណាវាចង់ពេលខ្លះណាវាចង់ផ្អែមមួយច្បាប់ទៀតណាមកមើលតាវាឆាតទៅទេខ្ញុំក៏រົບដឹងកូនគាត់ខ្ញុំមិនចង់ដែរមានរឿងមួយគាត់ទេខ្ញុំមិនដឹងមានរឿងអីផងនៅសុកសុកស្រាប់តែគាត់នឹងខ្ញុំមានរឿងនឹងកើតឡើងអត់ដឹងមានរឿងអីទេប៉ះប្អូនគេហើយបងគេអត់ឈឺចាប់ទេមិនចាំរ៉ៃគេប៉ះប្អូនគេហើយបងគេអត់ឈឺចាប់ទេមិនងាយតែធ្វើទៅមើលអីគេខ្លះមិនងាយអត់ដឹងខ្លួនសោះអត់ដឹងណាអត់ដឹងខ្ញុំមិនដែរមានចេតនាទេបើខ្ញុំលើក comment នឹងខ្ញុំគ្រាន់លើក comment ទេដូចថាខ្ញុំអុកសុកខ្ញុំអុកសុកខ្ញុំក៏លើក comment នឹងទៅ comment មកកំភ្លុះវាលើគេណាវាអុកសុកវាលើ comment ជន់យើងមួយវាអុកសុកវាលើ comment ជន់ក្បាលយើងមួយវាអុកសុកអាគេឆាតទៅសួរវាថាខ្ញុំអកសុកខ្ញុំអត់ដឹងដែរខ្ញុំអត់ខ្ញុំអត់មានបំណងចេតនានឹងប៉ះពាល់គាត់ទេបងអើយខ្ញុំអត់មានទេខ្ញុំអត់មានទេខ្ញុំកំសត់ណាខ្ញុំឥឡូវនេះបើគាត់ជេរខ្ញុំគាត់ថាឲ្យខ្ញុំអត់មានអីធ្វើការទេគាត់មានអ្នកណាទទួលយកខ្ញុំធ្វើការទេបងថ្ងៃចូលតួមិនមានចាំរ៉ៃតួថ្ងៃចូលមិនសកម្មភាពធ្វើផ្សេងសម្ដីធ្វើផ្សេងជាមួយអាណាបានជាមួយអញអត់បានទេអញរស់ស៊ីលើវិស័យនេះ10ឆ្នាំជាងអញអាណាមជនក្បាលអញបានទេមានថ្ងៃប្រឡូកលើវិស័យនេះប្រហែលឆ្នាំហើយ
Anh ở ngày nơi ở sốc. Ba ngày trong sốc ngày nơi ở sốc. Hai ngày cầm bà anh. Rồi cháu cả đảo cầm bà. Áo tập bẹp bọn cho mùi đồng phụ anh cầm bà. Hai bằng ngày miên tâm anh này dậy tâm anh. Miên cho thì chị kế. Anh sắp bán miên xa chứ sầm lễ anh bắt đám phía ngày hai đấy. Bị bố mình ngày cho chọc cục mà đồ ngay. Tại bố mình ngày trong chọc cục ở khăn. Mình ngày dậy tâm anh tâm để dạ xa sầm lễ xem xếng. Mình ngày anh phải dạy cái phòng vượt anh bán ô tô mà tích đại ca đó tè. Vì bố anh cầm bông tại sao ngày anh tục hát. Vì bố mọt ngay sầm phân nè. Mọt ngay sầm phân xả hát. Mình sầm phân thôi mà đá tì. Còn tại bạc. Còn tại đăng rương vấp. Mình nụ cho tôi đi lét xa sầm lên. Ngay này dây ấy mua bị khá. Ngay này dây đám kê bạc vì. Ngay này dây ấy. Vì dây tên dây mau dây tên dây mau. Mình ngay dây đám kia tôi vinh tâm áo sẽ kê khá. Mình ngay lúc xa ngày cháu lọ. Hả? Chân á cầm áo á. Cầm áo kê xeo xa ngày ban vấp. Trôi một đo tay anh vắt. Bảo sân chia rương nút chia rương để anh trôi cục bắn anh đã ngày anh trôi cục. Anh có đáp ngày không like chăng mộng. Cứ lập rạp. Anh có phải à. Một ngày sẽ hát. Một ngày anh ơi ui. Một ngày ai mà mời anh. Ngày tôm cho ăn. Tôm cho ăn. Tôm cho ăn. Cho ăn ngày thôi cái tôm ban. Hai cây vì ca ngày. Ui dưới bị tha lôi muốn. Cái vì ca xong thang phát tất xa cái gió phát nè. Bẹ sợ bài chương ai mê. Sợ lạnh mê. Sọc khổ bạc giang. Mình ơi mai khá đau. Mình ơi mai bà bà. Mai mai. Mai mà liên mai. Mà liên mai mà cao mai đi mai. Mai mai. Sợ lạnh mai na. Vậy vậy cái đó sợ lạnh mai. Sợ lạnh mai. Mạch mang thì gió mai. Hay chủ mùi nâng. Kê vô tầm mưa khai cho nam. Ngày thơ nâng là bay ấy. Biên rương cho ra nó nà. Ô nó bị hỏi khăn hông á. Nâng biên rương tà đẹp của nó. Nhưng còn vi thơ đó. Rừng miên cái rừng xoay tiết. Miên rừng xoay tiết. Tại sao mình dậy nhầm gì từ rừng đó xì. Mấy ngày xoay kê. Thá. Hết đi chung dậy chăng. Nẹ na mình ớt chất mà đâu chung. À vậy đi chung này dậy mình ca bất tế. Ao viết từ sốt nơi bảo ông đông ca. Ao viết cửa lập lan ngon. Ao từ bị hiền. Chung này dậy ca bất chung ở đây bật định. Cho bà dương là o hai khi mình rương ấy trở khá kênh dễ thấy ôn. Mà nữ sao mày ní viên mình mẹ là o rê. Hai anh dễ thở gái. Là o ấy mình khá kênh dễ. Ao kìm bụi bụi chua này tam chất tử. Hai anh chui kê hai cái chua anh tử. Là o ấy. Mà nữ sao mày ní viên là o mình là o. Vì mình mẹ sầm khăn tên lơ dương thằng vừa ấy. Bê khá viên mình mơ thằng vừa nè. Bà nẹ mơ thằng vừa giùm anh dễ thấy ôn. Bà nẹ mơ thằng vừa người đang ngay thấy phù nhung mất. Nẹ mà nói chung bình luôn phù nhung tăng tả. Cái mơ thằng vừa. À nó mau bị cái mơ thằng vừa khiếm. Tại nè khá viên mình ban mơ tầng vơ dương tí. Nè vì ô tô mà tách phânêch bắn ta xong đại lỡ. Vì ta gây, vì ta gây, vì ta gây. À nâng á, à vây này chung dễ gây nâng đi xanh chân. Ê nè nâng score khá nhóm viên cả. Ban mơ tha khá nhóm chắc tụng mì cầm phía nâng chiếc anh chia hả nè. Hả? Chùm xua nè anh xanh. Ê dương lỡ, dương đăng ấy. Ê lỡ, đăng lỡ, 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 lỡ. Ai ta kê đăng á, ai kèm đăng mà chôn chung ban tam chân. Anh chân mến. Tranh bao ca xong đáy bà kê. Tao chỉ thiệt kê tình yêu của nhóm vinh. Dạ vinh. Chú ấy biết gì khá. Chú ấy hai mặt bàn con hay tao cho con tê. Trong bàn con chứ mà thở ấy. Nhưng mà trong bàn con tê. Nè. Do con mà thở ấy ơn. Bọn cho con tê. Tao xong mày chạy tranh bị chung tớ thua ấy kê tê chê. Xong mày chạy tranh bị kê tớ xong ấy chung tê chê. Xong ai mà chạy chạy kê tê chê. Thơ là ơ, ban là ơ xoay. Mà nữ sao mày đi mua chùm đuôn vì mình đang liêng là ơ. Thế mình đang chê dưỡng này. Thơ là ơ mà rồi chùm bơ. Không
ខុសម្ដងចេះងាយងប់ចោលវាចាំហើយដូចវាមិនមែនខុសម្ដងទេច្រើនដងទៅមកដល់អត់តាន់ទេចាំមើលឡាយសារថ្មីអត់មានទេអត់មានទេអ្វីត្រូវនិយាយនិយាយដែរសម័យនេះអ្វីដែរត្រូវនិយាយនិយាយមិនបានត្រូវអត់និយាយអូយល្អសង្ហមទុកអាវមីល្អនឹងចង់ប្រេះធ្រូងងាប់ហើយល្អសង្ហមទុកក៏ល្អគេជឿគេដឹងហើយថាយើងជាមនុស្សល្អអើឲ្យអាអ្នកតែមិនដឹងទៅជួនវាមនុស្សល្អណាស់ងាប់មីនោះចេះទុកមីនឹងចេះទៅទុកនៅខាងខ្លួនតើគេក៏មិនដឹងគេក៏មិនដឹងអើងំគេដឹងនឹងមីល្អនឹងងាប់បាត់ហើយដោយវាទួលដោយវារឿងអញ្ចឹងមីតួឯងនឹងឲ្យគេធ្វើបាបតាមចិត្តតើហងៃនឹងអញសុខចិត្តទួលបិសាគេទួលព្រៃក្បាល8អញយកទេតើអញសុខចិត្តឲ្យវាទួលឯងចាបងខ្ញុំចង់មើលស្នាយត្រីកោនអាយ៉ានិយាយគ្នាអស់ហើយមានត្រីកោនណាអាណៃមើលទេស្អប់ហ៎អរេបងនិយាយការប៉ិតណាមនុស្សបងអត់ខ្ញុំធ្លាប់ជួបហើយជួយគេអស់ហើយដល់ចុងក្រោយកុំអូនបងឈប់ហើយអូនរៀងបងដាក់ក្បាលបងសង្កត់ថាបងស្បត់ណាអូនណាបងស្បត់ណាមនុស្សបងលោកទី1អាណៃគិតមើលអ្វីដែលបងជួយចាប់គ្នាគេនឹងឈឺអីអត់បងអត់ដែរយកមាត់បងទៅឲ្យអ្នកណាឲ្យម៉ែដាជួយអ្នកណាទេអូនឯងយល់អត់10ឆ្នាំជាង20ឆ្នាំមកនេះដែលបងស្គាល់ម៉ែដា DW បងមិនដែរហាមាត់បងទៅឲ្យគាត់ជួយអ្នកណាម្នាក់មិនដែរទេរឿងអត់តន់ចាញ់ឯងកូនពងថត់មិនដែរតលតែសោះស្រាប់តែដល់ពេលបកគលនឹងទឹកដល់ចំពោះខ្ញុំនិយាយតែឲ្យគាត់ជួយវាធ្វើឲ្យខ្ញុំសាបធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអឺវាជាដើមចងដែលធ្វើឲ្យគេមើលងាយបងខ្លួនឯងវាជាដើមចងដែលធ្វើឲ្យគេមើលងាយបងខ្លួនឯងគេចូលទៅនិយាយថាបងស្រីខ្ញុំនឹងទុកកភិននឹងដូចកាជះចឹងពេលនៅជាមួយដូចកាជះចឹងដូចកាជះអូនអាចគិតទេបើបងមិនឲ្យគាត់ជួយវាចូលគុកបាត់ហើយឲ្យវាចូលគុកទៅមិនល្អឲ្យវានៅក្រៅគុកចឹងទៅអីពេលវេលានឹងមិនក៏មិនឲ្យវាចូលក្នុងគុកប្រៅទៅជួយវាហើយអីហើយបាយជាអ្នកជួយទៅជាទុកវាដូចកាជះដូចជាអ្នកបំរើវាទៅជាជន់ភ្ជន់យើងភ្ជន់ភ្ជន់ហើយលើកខមមិនគេមកឆ្លើយសិតតអ្នកមុននេះមិនល្អទេអ្នកមុននេះមិនឲ្យតម្លៃអានឹងហើយដែលគេហៅថាជន់យើងដោយប្រយោលគ្រប់យ៉ាងទាំងអស់កែជន់ដោយប្រយោលបើមិនជន់ខ្ញុំដោយប្រយោលបើមិនប៉ះពាល់ដល់កិត្តិយសគេឈ្មោះខ្ញុំមិនតបជាមួយនឹងមនុស្សកាក់សម្រាមមនុស្សកាក់សម្រាមមនុស្សធន់មរៀលមនុស្សធន់អន់អន់ខ្ញុំអត់អត់អត់ខ្ញុំអត់ទៅជលក់ទេចាអត់ជលក់ទេអត់ជលក់ទេក៏ប៉ុន្តែនៅពេលដែរធ្វើល្អវាបានល្អយឺតពេកធ្វើល្អជួបមនុស្សសម្ដានឆ្កែបែបនេះនិយាយបានគឺយើងត្រូវតែនិយាយចាប់ទុកថាខ្ញុំនិយាយដាស់សតិដល់អ្នកដែលគាត់ប្រុងនឹងជួយគេឲ្យងើបគិតត្រឡប់មកវិញខ្លះព្រោះមនុស្សសម័យនេះអត់ដូចមុននេះទេពីមុនមនុស្សអាក្រក់ចូលមករូបភាពអាក្រក់មនុស្សអាក្រក់ចូលមករូបភាពអាក្រក់មនុស្សសម័យនេះមនុស្សអាក្រក់ចូលមកក្នុងរូបភាពល្អសិនមនុស្សសម្បីអាក្រក់តែមិនអាក្រក់តែបើមនុស្សអូយខ្លាចទេបងខ្ញុំនិយាយត្រង់ប្រាប់បងឯងខ្ញុំសង់តែសពេះហើយខ្ញុំឈប់ហើយខ្ញុំមិនជួយអ្នកណាទេខ្ញុំអត់មានអីត្រូវទេខ្ញុំមិនមែនភ្នាក់អីទេខ្ញុំភ្នាក់រលឹកទី1ត្រឹមគាត់កັບកែងលុយភ្នាក់រលឹកត្រឹមគាត់កុហកបោកប្រាស់ខ្ញុំខោះភ្នាក់រលឹកត្រឹមគាត់នេះយកដើមខ្ញុំទៅនិយាយពី1ទៅ1ហើយខ្ញុំភ្ញាក់ខ្លាំងជាងគេពេលដែលគាត់ធ្វើជាមួយនឹងម្ចាស់ប្រេមផ្សេងយកនិយាយយកម្ចាស់ប្រេមផ្សេងមកនិយាយដើមមួយយប់យកគេមកប្រាប់ជើងខ្ញុំអត់បាននិយាយពីគេទេតែគាត់យកដើមគេមកនិយាយខ្ញុំចាប់ងាងមកសិនបាត់ខ្ញុំចាប់ដើមគិតថាមិនបានត្រូវគាត់ទៅធ្វើការជាមួយនឹងគេគាត់យកដើមគេមកនិយាយប្រាប់យើងមូលហេតុអីមូលហេតុអីដែលយកដើមមកនិយាយប្រាប់យើងហេតុអីហេតុផលអីបានគេអត់យកដើមគេនោះមកនិយាយប្រាប់យើងអញ្ចឹងបានន័យថាគាត់មិនមែននិយាយមិនមែនយកដើមគេនឹងទៅនិយាយប្រាប់យើងតែម្នាក់ឯងគាត់ប្រកាសជាយកដើមនឹងយកដើមគេនឹងទៅនិយាយប្រាប់
A B C D ហើយគាត់ក៏យកយកដើមខ្ញុំនេះយកទៅនិយាយប្រាប់អ្នកដទៃឆ្េបឆ្វៃស្ដាំមុខក្រោយនេះជុំវិញខ្លួនគាត់ដូចគ្នាខ្ញុំតានីថាគាត់នឹងនិយាយខ្ញុំដឹងតែគាត់និយាយតែមិនដឹងនិយាយក្នុងរូបភាពអីគេខ្លះគាត់តនៅជាមួយនឹងគេបានគាត់ត្រឹមតែបុគ្គលដែលធ្វើការជាមួយនឹងគេសោះគាត់ហ៊ានចូលដើមគេមកនិយាយចុះតម្រាំខ្ញុំសិតស្នាទុកគាត់ដូចកូនទុកគាត់ស្រឡាញ់គាត់ឲ្យតម្លៃគាត់តើគាត់មើលងាយខ្ញុំតើគាត់និយាយដើមខ្ញុំកម្រិតណាអាហ្នឹងភាកចាប់ដើមភាកខ្លួនពុកចាប់ដើមហ៎មិនចឹងមិនចឹងអាហ្នឹងឯងដែលខ្ញុំភាកកន្លែងហ្នឹងខ្លាំងបំផុតអាការកុហកបោកប្រាស់គាត់គឺវាជាចំណែកមួយវាជាចំណែកមួយដែលគាត់កុហកបោកប្រាស់ខ្ញុំធ្វើឲ្យខ្ញុំភាកខ្លួនពេលដែលខ្ញុំដឹងមានផុសតាំងមានអីខ្ញុំភាកខ្លួនធ្វើចំណែកបន្ទាប់ដែលធ្វើឲ្យខ្ញុំរត់ភាកខ្លួនទៀតគឺគាត់យកដើមគេមកនិយាយប្រាប់ខ្ញុំគាត់និយាយមិនល្អពីគេមកប្រាប់ខ្ញុំអានឹងហើយណាតែខ្ញុំចាប់បានភាកបុកថាអូគាត់ប្រកាសជាយកខ្ញុំទៅនិយាយប្រាប់អ្នកដទៃដូចគ្នាក៏អត់ទុកខ្ញុំទេពេលប្រុសគាត់សិតស្នាជាមួយនឹងខ្ញុំខ្លាំងជាងគេទៀតគេទុកគាត់ទៅជាបុគ្គលកូនចៅតែខ្ញុំទុកគាត់ជាគ្រួសារអញ្ចឹងគាត់ប្រកាសជាយកដើមខ្ញុំទៅនិយាយខ្លាំងណាខ្ញុំចាប់បានភាកបាត់អូមនុស្សម្នាក់នេះមួយហើយមួយទៀតតពីមួយតទៅមួយតពីមួយតទៅមួយតពីមួយតទៅមួយខ្ញុំប្រាប់អញ្ចឹងខ្ញុំចាប់បានភាកចាបើម្នាក់នឹងនៅមើលចែកឡាយស្ដាប់ហើយលឺឆ្អែតបាយដល់ស្អែកវាមិនឆ្អែតបាយអូនវាចុកដល់ណាដល់ណីចាចូលមកមកបើវាខ្លាំងអាចវាចូលតបតមកខ្ញុំជួយ reply ចូលមកមកខ្លាំងចូលមក comment មកខ្ញុំតបតទៅមើលបងអ្នកទៅវិញទាំងអស់ខ្ញុំប្រាប់ហើយខ្ញុំប្រាប់ហើយប្រាប់ទៀតថាខ្ញុំល្អណាស់ខ្ញុំជួយអ្នកដែលក្តីស្រឡាញ់ដែលបេះដូងតែខ្ញុំភ្ញាក់រលឹកនៅពេលដែលអ្នកយកដើមគេមកប្រាប់ខ្ញុំនិយាយថាឲ្យគេយ៉ាងម៉េចខ្លះណាខ្ញុំតែតែប្រាប់ថាម្ចាស់ប្រេនមកស្រុកខ្មែរគេស្គាល់គ្នាគេឲ្យតម្លៃគ្នាគេមិនដែរងាយប៉ះទៅកិច្ចជាមួយគ្នាគេទេបើទោះជាខ្ញុំមិនស្គាល់គេឲ្យច្បាស់ឲ្យដិតដល់ក៏ខ្ញុំអត់ប៉ះគេដែរខ្ញុំមិនចង់ប៉ះគេទេពីព្រោះអ្នកមុខរ៉ូស៊ីមុខលបតែមួយរ៉ូស៊ីនៅក្នុងចំកោមតែមួយអ្នកបោះដុំកាត់ស្តុកនៅក្នុងឧទាហរណ៍អ្នកបោះដុំកាត់ស្តុកម្នាក់គឺគាត់បោះដុំកាត់ស្តុកគ្រប់ប្រេនទាំងអស់អញ្ចឹងម្ចាស់ប្រេនត្រូវឲ្យតម្លៃគ្នាដើម្បីកុំឲ្យមានផលពិបាកទៅលើអ្នកកាត់ស្តុកម្ចាស់ប្រេនកណ្ណាម្ចាស់ប្រេនឆ្លោះគ្នាអាគេអ្នករ៉ូស៊ីជាមួយយើងគេពិបាកណាគេមិនដឹងរ៉ូស៊ីជាមួយប្រេនណាបើប្រេននឹងគិតតែឆ្លោះគ្នាទៅវិញទៅមកអាគេពិបាកលក់ជាមួយនឹងយើងណាយើងជាអ្នករ៉ូស៊ីដែលគ្មានភាពថ្លៃថ្នូរហើយយើងម្ចាស់ប្រេនដែលឆ្លោះគ្នាទៅវិញទៅមកទាំងអ្នកបោះដុំកាត់ស្តុកអាស្តុកយើងក៏គេកាត់អាស្តុកយើងក៏គេកាត់អាស្តុកគេក៏គេកាត់ឃើញអត់អញ្ចឹងវាជាសម្ពាធទៅដល់អ្នកបោះដុំកាត់ស្តុកអ្នករ៉ូស៊ីជាមួយយើងអ្នកអាជីវករតាមផ្សារគេអ្នករ៉ូស៊ីគេគិតរឿងផលប្រយោជន៍ធំខ្ញុំមិនខ្ញុំថាខ្ញុំអត់ប៉ះជាមួយនឹងម្ចាស់ប្រេនខ្ញុំអត់ថាខ្ញុំអត់ឈ្លោះមួយម្ចាស់ប្រេនដូចគ្នាខ្ញុំមិនធ្វើអីឲ្យប៉ះពាល់កិត្តិយសកិត្តិឈ្មោះអ្នកម្ចាស់ប្រេនដូចគ្នាដាច់ខាតក្នុងនាមការនិយាយគ្នាបានត្រូវតែនិយាយគ្នានៅក្នុងផ្លូវស្ងាត់មិនអាចនិយាយគ្នានៅក្នុងបណ្ដាញសង្គមទេបើថាខ្ញុំឈ្លោះគ្នាក្នុងបណ្ដាញសង្គមមើលមុខគ្នាឡើងត្រង់ទៅថ្ងៃក្រោយទេទាំងការដែលយើងជួបគ្នានៅក្នុងកម្មវិធីទាំងការដែលយើងរស់ស៊ីយើងពិបាកណាស់អញ្ចឹងយើងត្រូវឲ្យតម្លៃគេអញ្ចឹងខ្ញុំធ្លាប់ប្រាប់គាត់តាធ្លាប់ប្រាប់ថាអូនម្ចាស់ប្រេនគេស្គាល់គ្នាទាំងអស់ណាអូនណាម្ចាស់ប្រេនទាំងអស់គេស្គាល់គ្នាទាំងអស់ទោះគេមិនបានស្គាល់សុខសាររាប់អានគ្នាល្អអុកល្អអឿនជាមួយគ្នាតែគេក៏ទុកគេទៅយកគេឈ្មោះឲ្យគ្នាទៅវិញទៅមកណាដោយសាររ៉ូស៊ីវិស័យតែមួយគេត្រូវការទុកឲ្យគ្នាគេត្រូវការប្រយោជន៍ធំនៅក្នុងការរ៉ូស៊ីគេមិនប៉ះពាល់គ្នាដាច់ខាតអញ្ចឹងការដែលយកគេមកនិយាយប្រាប់ខ្ញុំមានន័យថាម៉េចចានិយាយប្រាប់ខ្ញុំប្រាប់ម៉ែដាប្រាប់គេកញីកញើគេគេពិបាកគេមិនបើកលុយឲ្យគេអញ្ចឹងមួយអញ្ចឹងពីអាហ្នឹងឯងវាជារូបភាពណែអ្នកណាគេប៉ះមនុស្សបែបហ្នឹងសរសាគេប្រាប់ហ៎សរសាគេបែកខ្ទេចរឿងយើងវាដឹងតែ10ទេវាយកទៅនិយាយ100រឿងយើងវាដឹងតែ100វាយកទៅនិយាយ1000អាពេលនៅមួយយើងកំពូលនៅមួយយើងគឺជាទេពអប្សរ
យើងគឺជាប្រម៉ែកុងសេអ៊ីមអាចប្រោះព្រំជីវិតវាឲ្យរស់រៀនបានអូនដែរឃើញទេនៅពេលដែលវានៅជាមួយនឹងយើងយើងគឺជាប្រម៉ែកុងសេអ៊ីមដែលអាចប្រោះព្រំជីវិតវាឲ្យរស់រៀនបាននៅលើពិភពផែនដីមួយនេះយេនៅពេលដែលវាចេញពីយើងវាចាប់ដើមនិយាយថាយើងគឺជាព្រាយក្បាល8ក្បាល9ក្បាល10យើងគឺជាមនុស្សអាក្រក់ខោខើគៀបសង្កត់សាហាវសំដីអាក្រក់គ្មានយល់គ្មានមនោសញ្ចេតនាហេតែបើវាបាននៅជាមួយនឹងយើងយើងល្អជាងទៅព្រះនាងគង់សាអ៊ីមទៅទៀតល្អជាងទេពធីតាជាងប្រម៉ែទៅទៀតជាងប្រអឹមទីរាជទៅទៀតអាហ្នឹងពេលវានៅជាមួយយើងតែពេលវាចេញពីយើងបាត់យើងខ្លាំងទៅជាព្រាយក្បាល8យើងខ្លាំងទៅជាមនុស្សអាក្រក់ហើយតែជាមនុស្សដែលគ្មានមនុស្សជាតែអាក្រក់ខោខើគៀបសង្កត់រូបភាពអាក្រក់ចេញមកហើយឃើញទេថាខ្ញុំស្អីក៏ឆ្លងដែរអូនហើយមិនបាច់និយាយទេវាអត់បង្កិចផ្លូវអារម្មណ៍របស់ខ្ញុំទេព្រោះមនុស្សបែបហ្នឹងខ្ញុំជួបច្រើនហើយមិនមែនជួបតែវាមួយទេគ្រាន់តែថាអ្នកផ្សេងគេចូលមករូបភាពច្បាស់មាននេះចូលមកបំលែងខ្លួនបំលែងខ្លួនជាល្អសិនចាលេតងលៀបបាត់ដៃជើងខ្នងអូនខ្ញុំធ្លាប់មានមិត្តភក្តិជួយវាអស់ហើយនៅផ្ទះវានៅព្រះ2ឆ្នាំបាយมันยกลุยតែចុងក្រោយវាលួចលុយយើងផងវានិយាយដាស់អាក្រក់ពីយើងផងហើយសុំបីតអ្នកស្គាល់ខ្ញុំក៏វាយកឈ្មោះហ្នឹងឯងបងចាផ្ដាសាយបងផ្ដាសាយអត់សូវស្រួលខ្លួនដែរអញ្ចឹងមិនខ្ញុំចង់និយាយថារងថ្ងៃបងអើយតើតយើងដាស់សតិថាមុននឹងយើងជួយអ្នកណាយើងត្រូវតែស្គាល់សន្តានឲ្យច្បាស់នៅពេលដែលយើងមានមនោសញ្ចេតនានៅពេលដែលវានៅជាមួយយើងវាល្អណាស់យើងល្អណាស់យើងជាអ្នកមានគុណដល់សែនល្អតែនៅពេលដែលវាចាញ់ពីយើងវាខំយើងហើយចាវាខំយើងហើយបងនេះហាវាជាសារមួយដែលខ្ញុំដាស់តឿនទៅដល់អ្នកដែរចង់មើលបងថតឬបរាណបងហរកោទីតាំងអត់តបានទៅបងហរកោទីតាំងថ្មីអត់តបានអូនបងចង់បានបរាណចំចឹងរកអត់តបានអញ្ចឹងខ្ញុំចង់ខ្ញុំតែងតែនិយាយថានឹងហើយវាជាបទពិសោធន៍របស់ខ្ញុំមួយដែលខ្ញុំមើលមនុស្សខុសដែលខ្ញុំមើលមនុស្សខុសដែលខ្ញុំឲ្យតម្លៃមនុស្សមិនត្រូវហើយខ្ញុំស្ដាយជាងគេមិនមែនស្ដាយដែលខ្ញុំវាគ្រប់យ៉ាងដែលខ្ញុំនិយាយនឹងខ្ញុំអត់ស្ដាយទេណាខ្ញុំនៅតែស្ដាយទង្វើមួយគឺជាទង្វើដែរខ្ញុំបានឲ្យបងស្រីខ្ញុំជួយវាអានឹងហើយដែលខ្ញុំស្ដាយបំផុតខ្ញុំស្ដាយហេតុអីខ្ញុំត្រូវយកវាចូលទៅកាន់ជីវិតបងស្រីខ្ញុំតែបងស្រីខ្ញុំគាត់អត់ស្គាល់វាទេរូបភាពពីខាងក្រៅដែរវាមិនទាន់ទៅចូលបងស្រីខ្ញុំណាបងស្រីខ្ញុំគាត់ប្រាប់ថាកូននឹងមានសមត្ថភាពគាត់គាត់និយាយអញ្ចឹងគាត់ថាបើវាថតរឿងមួយហែងចាតោះវាយហ្មងបានហើយបងឯងវាថតរឿងមួយឯងអូខេវាថតរឿងទៅអញ្ចឹងតែបើវាចង់លក់ហែងឲ្យវាលក់ដែរទៅព្រោះអីកូននឹងមើលទៅវាខំមកវាមានសមត្ថភាពហើយវាក៏ច្បាប់ណល់គេច្រើនដែរហែងឲ្យវាថតហែងឲ្យវាលក់ទៅដើម្បីបានចំណេញខ្លះខ្លះឃើញអត់អានឹងរូបភាពដែលវាអត់ចូលទៅម៉ែដាម៉ែដាសម្លឹងមករូបភាពហ្នឹងគឺបានន័យថាអត់ទេតែខ្ញុំទេជាអ្នកដែលឲ្យម៉ែដា DW នេះជួយវាខ្ញុំនេះដែលឲ្យជួយខ្ញុំជាអ្នកនិយាយថាបងអើយជួយគ្នាទៅព្រោះកលៈទេសៈនេះខ្ញុំជួយគាត់អត់បានទេដោយសារអីវាស្ថិតនៅក្នុងដៃខ្ញុំគឺមានកម្រិតខ្ញុំអត់តន់អាចជួយគាត់